นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสุมปายบังคมพระชาติกาวัดโจตนารามนาอริมาสุดใดก็ติดนาบุญปิงปองของสัลพระสัทธิรบอยเย็นโยมตามคู่ดาวเปรียบเรียดในนิสมาโกต้องจุรานพอเย็นโยมเจียมจักรบนเจียสัทธิดาวบนตรงแถวบาสาวบาสิกาปองโผล่เย็นเย็นมัดต่อออกมาโกตัวบาสิกาสินกุมเองเราจำเป็นเรียมของเพื่อบนจะเป็นนานุปเทียนมาพอคือคู่ผมรบใบชนะมามาพอใบในสุดเลยดักระดับมารบแล้วจะพวกโลกบาสะชายเชียงมาพอมาเบิกตื้อพอกซ้ายพอลานิซ่องในบนกระสอบจะพอที่ตื้อโดยโลกนี่จะภายในมวยในการปฏิบัติระบบพุทธบริษัทมาพอบนเตะเป็นานุปเทียนหรืออาธาบนกัตยูประมาณเนี่ยบนดังคุณไอ้เวคุณตาวิ่งกตะเวทิตาดังคุณระบบเนี่ยเมียนคุณเมียนโลบาสะชายเชียงจะตามพร้อมจังบุปการีชนเราเตียเตออกเนี่ยมาพอกติญูจะทอกัมพูลมวยนงบพุทธศาสนาพอกัมพูลเมียนใบเมืองพอเมียนจานะสอบันแต่พอเด็กพวกเชียงกีได้กัมพูลเชียงกีเอาไตรโคตรทอมาพอไตรโคตรไตรแปดถับใบโคตรแปดถักปงพวกแปดถักกัมพูลเลิกกีมาพอไอไตรโคตรทอนั่นคือสัจจังขันเตยกตัญญูตาតែចាងខន្តីកតញ្ញូមើបងកតញ្ញូនៅក្នុងធម៌កំពូលមួយដែរបងតែចាងខន្តីកតញ្ញូយកចាំមកធម៌បីនោះតែចាងខន្តីកតញ្ញូបងជាធម៌កំពូលដែលយើងត្រូវដឹងត្រូវយល់ហើយបប្រតិបត្តិតាមបងហើយបុណ្យកុសលដែលយើងយកមកពេញនៅពេលនេះគឺក្នុងបុណ្យកតញ្ញូบนแต่ขณะในประเทศก็คือกษัตริย์โจทย์ไปหนักเหมือนคนเชี่ยวดาเชี่ยวเชี่ยวไม่เชี่ยวไม่ได้เชี่ยวหลวงตานะมาพอตอบเนี่ยเชี่ยวเย็นมันก็คือจูนเตอร์การลงในรั้วก็โลกบ้านผมปิงเนี่ยก็สร้างคือบนเตียนเซ็งเซ็งในเชี่ยวรอบเชี่ยวมาดักกำนับรอบจอบตามโยเตอร์มาพอก็โดยยืนต่อออกเนี่ยได้การนาเราที่เป็นจ๊อบยังอันเป็นโยอิตาบานตีนะตกเจ้าแต่อ้อมาพอให้เอาไว้ในจุดทรอบที่สมบัติที่เมื่อเราดอกได้จอบตามยืงช่วยอุปถัมยืงจังไปสมบัติเตอร์นาโคเตอร์ปรักโลกิตคืออำเภอบ่อนมาพอคือก็สร้างหนึ่งไอ้ได้บานสนสมมาพอในจุดทรอบปัดทรอบแม่นเชียទីពឹងរបស់យើងពិតប្រាកដមែនយើងមិនមានពឹងអីបានទេមកពកក្នុងលោកនេះទីពឹងពិតប្រាកដគឺអំពើល្អនោះឯងគឺអំពើបុណ្យមកពកសោះ
មិនចេះពងវែងមិនចេះច្រឡំទេបងប្រុសណាបានធ្វើឲ្យដោយចេតនាល្អហើយនឹងថតចុកក្នុងព្រលឹងវិញ្ញាណរបស់យើងនឹងជាប់រហូតដល់ទៅនេះជាសម្បត្តិទ្រព្យមរតកពិតប្រាកដមែនរបស់យើងគឺបុណ្យកុសលនោះឯងយើងបានទីជាមកមានចៃធម៌មួយដែរគឺព្រះនេះនៃនិយាយពីព្រះពុទ្ធអវាទ3ព្រះពុទ្ធអវាទ3នឹងគឺសព្វបាបសៈអការណៈការមិនធ្វើអំពើបាបទាំងពួងមិនធ្វើអំពើបាបអំពើអាក្រក់អំពើអកុសលគ្រប់យ៉ាងនោះទី1គឺមិនធ្វើបាបទី2គឺកុសលៈសោបសម្បទាការបំពេញកុសលធ្វើបុណ្យធ្វើអំពើល្អអំពើជ្រះវៃប្រកបដោយបញ្ញាបាទហើយទី3គឺសច្ចតបរិយោតបណ្ណគឺការអប់រំគឺការដោះខាត់ចិត្តហើយជំរះចិត្តឲ្យបរិសុទ្ធផុសផុលដើម្បីបាននឹងទេបាទបងក៏ព្រះមានច្រើនណាស់បត្រៃបដកទៅមូលណាមានរាប់រយទៅមើលហើយមាន 84,000 ធម្មខណ្ឌនេះនិយាយជាខណ្ឌមកប៉ុន្តែទាំងអស់នឹងធម៌ប្រពុទ្ធិកាពាក្យពៀនប្រដៅអវាទរបស់ព្រះអង្គទាំងអស់នោះព្រះអង្គសង្ខេបឲ្យយើងមាននៅក្នុងគម្ពីរបត្រៃបដកនោះ3ម៉ាត់ដែលធ្វើពៀនរំលឹកមិញគឺ3ម៉ាត់នឹងគឺតំណាងព្រះអវាទទាំងអស់នោះសង្ខេបមកនៅ3ម៉ាត់នឹងគឺការមិនធ្វើអំពើបាបការបំពេញកុសលការដែលជំរះចិត្តឲ្យបរិសុទ្ធឲ្យផលផលបានបោះឲ្យបុណ្យយើងថ្ងៃនេះក៏នៅក្នុង3ម៉ាត់ទាំងដែរណាបងប្អូនជួយយើងបំពេញកុសលបងប្អូនបំពេញកុសលកុសលនេះកុសលកម្មហើយមកថាអំពើអំពើបុណ្យអំពើល្អបងប្អូនអំពើដែលធ្វើដោយការប៉ិនប្រសប់ឆ្លៀសវៃធ្វើទៅនាំមកនៅប្រយោជន៍បងប្អូនបានបុណ្យបានអានិសង្ឃច្រើនបងប្អូននៅលើក្នុងអវាទទី2នឹងគឺកុសលសោបសម្បទាបងប្អូនធ្វើបុណ្យសន្សំបុណ្យសន្សំទ្រព្យកំណប់ទ្រព្យគឺបុណ្យបងប្អូនទុកពីមរតកហើយធ្វើបុណ្យធ្វើកុសលផ្សេងផ្សេងនឹងធ្វើទានរសាសលណាបងប្អូនទាំងអស់នឹងយើងធ្វើបុណ្យបានបុណ្យមកញាតិញោមអ្នកបំពេញទាំងអស់នឹងដល់បានបុណ្យហើយញោមអត់ទឹះញោមអត់ទឹះទៅដល់អ្នកមានគុណបងប្អូនដូចលោកអបាសកថាជាជាដើមបងប្អូនរបស់ញាតិញោមដទៃទៀតទៅទាំងអស់គ្នាទៅបានបុណ្យទាំងអស់គ្នាដូចគ្នាបងប្អូនអ្នកមានគុណទាំងអស់ញាតិទាំងអស់ដែលបានចែកឋានទៅហើយអត់ទឹះជូនគ្រប់គ្នាទៅក៏បានបុណ្យដូចគ្នាអញ្ចឹងបងប្អូនហើយនឹងជាពួតសពសត្វទាំងអស់ផងអរបានសុខបានបុណ្យទាំងអស់គ្នាបងប្អូនយើងធ្វើកុសលធ្វើបុណ្យហើយមួយទៀតធ្វើចិត្តឲ្យបរិសុទ្ធឲ្យផលផងឲ្យស្អាតមកផងមួយទៀតការផ្លូវចិត្តតាមភាវនាគឺការអប់រំចិត្តណាឲ្យឲ្យនឹងថឹងឲ្យនឹងឲ្យមូលហើយឲ្យមានប្រាជ្ញាឲ្យកើតប្រាជ្ញាបញ្ញាយល់ត្រូវមើលឃើញការពិតតាមពិតជាសមាធិសមាសង្កបៈនោះមកផងឯនៅនេះយើងក៏មានដែរបានម្ដងក៏ដូចមកលើកមុនក៏ញាតិញោមស្រះស្នាអង្គុយចម្រើនភាវនាគឺសមាធិវិបស្សនាអញ្ចឹងមិញញាតិមួយក្រុមមក
មើលអង្គុយនៅនេះមើលបងនៅចង់ខាងលើនោះធ្វើសមាធិបើបអរំចិត្តធ្វើចិត្តឲ្យស្ងប់ឲ្យនឹងឲ្យតិចឲ្យសន្តិភាពហើយឲ្យមានប្រាជ្ញាប្រាជ្ញាយល់ត្រូវបងបានសុខអញ្ចឹងទៀនក៏ធ្វើសិលក៏រសាណាពីវេលាចម្រើនខាងផ្លូវចិត្តនោះក៏បំពេញដែរបងប្អូនអញ្ចឹងគ្រប់គ្រប់បានធ្វើតាមអាវាតរបស់ព្រះអង្គបងប្អូនរបៀបរស់នៅរបៀបប្រតិបត្តិនៃអ្នកកាន់ពុទ្ធសាសនាបងប្អូនអញ្ចឹងបុណ្យធំណាបានធ្វើសពយ៉ាងហើយស្អែកនេះក៏ញាតិញោមមកទៀតដែរនៅថា9ម៉ោងទៀតថ្ងៃច័ន្ទស្អែកនេះទៀតម៉ោងទៀតម៉ោង5កន្លះហ្នឹងគេអង្គុយសមាធិទៀតមកបង5កន្លះថ្ងៃច័ន្ទចាំអីទេញោមអនុមោទនាទៅណាអង្គុយនៅផ្ទះក៏បានដែរអនុមោទនាពីចម្ងាយចម្រើនភាវនាមកបងនៅសមាធិវិបស្សនាគឺហៅនៅនេះគេហៅស្អីនៅ mindfulness meditation គឺរៀនបណ្ដោះឲ្យមានសតិមកបងសតិសម្បជញ្ញៈជាអនុដឹងខ្លួនគ្រប់ពេលវេលាក្នុងការងារគ្រប់យ៉ាងនៅបានបុណ្យអានិសង្សរណាបុណ្យរបស់ញោមថ្ងៃនេះមិញព្រះអង្គរំលឹកដែរថាអាត្មាបើនេះមកសួរសុខទុក្ខឲ្យសេចក្តីនឹករលឹករាប់អានគ្នាឲ្យបានមករៀនសូត្រជាមួយគ្នាជាថ្វាយជាមួយគ្នាដោយបានធ្វើលើកបុណ្យបានមកប្រោសព័ត៌មានដល់គ្នាទៅវិញទៅមកនៅរស់នៅសុខក្រៅនៅរស់នៅសុខខ្មែរមកបងប្រាប់គ្នាមានដំណឹងអីមានគំនិតអីយល់ឃើញយ៉ាងម៉េចនៅពីព្រោះជជែកគ្នាមកក្នុងការជួយគ្នានោះជួយទាំងប្រតិបត្តិមកពកសាងក្នុងព្រះពុទ្ធសាសនាក្នុងវត្តអារាមទាំងអស់ហ្នឹងណាតែទៅធ្វើម៉េចឲ្យបានចម្រើនឲ្យបានសុខសប្បាយទាំងអស់គ្នាហើយមានកិច្ចការងាររបស់យើងនៅស្រុកខ្មែរនោះច្រើនណាស់នៅយើងមានជួយក្នុងវិស័យនៃផ្សាយព្រះធម៌នឹងអប់រំសមាធិវិបស្សនាក៏មានជាប្រចាំមកពោជាមួយខ្មែរនៅបរទេសជាច្រើនមកគ្រប់ជាតិសាសន៍នោះទៅចូលរួមរៀនសូត្រប្រតិបត្តិដែរហើយយើងមានជួយមានមតិពេទ្យជួយអ្នកមានជំងឺរំខាន់ណាស់មកពោយើងមានជួយសាលារៀននោះក៏ច្រើនមកពោណាណែដំណាំដាំដុះអីណាមកពោណែជួយអ្នកស្រុកយើងនោះឲ្យរៀនធ្វើកសាងទៅអស់នោះដែរជាមានរូបភាពខ្លះតែជួយដែរមកដើម្បីញោមចូលរួមអនុមោទនាដែរណាចំពោះអំពើបុណ្យទាំងអស់នោះមកពោទាំងធម្មទានទាំងអមិសទានមកពោទៅបានបុណ្យអានិសង្សដល់ញោមដែរតែតែចូលរួមចំណែកតាំងពីដើមមកក្នុងការបំពេញកុសលទាំងអស់នោះទាំងនៅក្រៅស្រុកទាំងនៅក្នុងស្រុកខ្មែរជាហូរហែពីពីប្រាំបុណ្យក៏ច្រើនដែរញោមជួយដល់ហូរហែចឹងដែរអញ្ចឹងផលានិសង្សនៃការបំពេញកុសលទាំងអស់នោះណាពីមុនក្តីពីនេះក្តីក៏សូមប្រមែប្រមូលឧទ្ទិសជូនទៅដល់លោកបាសកឆៃឈៀងបានមកពិសេសជាបុណ្យគុំរបស់លោកមកបងនឹងឲ្យលោកអនុមោទនាគឺបុណ្យកុសលដែលរសាដែលលោកបាសកាប្រងទាំងកូនចៅញាតិមិត្តឧទ្ទិសជូនទៅឲ្យលោកបាននៅក្នុងសុខតិភពក្នុងកំណើតល្អឲ្យបានសម្រេចមគ្គផលគ្រប់ប្រការដោយសេចក្តីប្រាថ្នាមកបងសាធុពេលយើង
ម្ចាស់ទៀនតើខ្លួនព្រមទាំងលោកអ្នកសប្បុរសទាំងអស់ក៏បានទទួលនូវចំណែកបុណ្យនោះដូចដូចគ្នាហើយបានសម្រេចសេចក្តីសុខសេចក្តីចម្រើនបងប្អូនសុខភាពល្អអាយុយឺនយូរបងប្អូនអឺតាមគួរដល់ពេលវេលាសូមបញ្ចប់ធម្មទេសនាជាធម្មទានឆ្លងបុណ្យឆ្លងសទ្ធារបស់ញោមព្រមប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសា